ឥឡូវខ្ញុំរស់ស៊ីរត់តាក់ស៊ីឥឡូវនិយាយពីបោយបោដុំដុំបោដោយសារនេះនេះអានេះក្បុំនឹងវាហៅបោយបោតបងជីកបោជុំចិត្តសួស្តីប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Mr. KH ទៀតហើយនេះគឺជាវីដេអូថ្មីមួយទៀតដែលយើងនឹងនាំអ្នកទាំងអស់គ្នាទៅសើចនិងទៅមើលរឿងរ៉ាវអស្ចារ្យមួយចំនួនដែលបានកើតឡើងវាពិតជានឹកស្មានមិនដល់នោះទេដូច្នេះកុំឲ្យខាតពេលវេលាយូរទៅទស្សនាជាមួយនឹង Mr. KH ទាំងអស់គ្នាប៉ុន្តែកុំភ្លេចណាជួយចុចពាក្យ Subscribe ឲ្យម្នាក់មួយផងយេអត់ស្ដាប់អ៊ំខ្ញុំលោកអ៊ំបើធីរិត Idol Mr. KH វិញគាត់ថាគប់ព្រោះតាហា3ពេលឥឡូវវាដាលព្រោះអាហា3ពេលដបគ្រាសំដែកឌីលអ្នកស្រែពូម្នាក់នេះគឺពិតជាសំណាងអស់ទោះជីផុតតាមបន្តិចស្រាប់តែដើមឈើបាក់មកគ្រឹបឥឡូវយើងមកមើលឡានមកគ្រឿងនេះស្រាប់តែអាស្អីគេប្រពន្ធណានេះបើកិនកាពៀតដូចជ័យជាតបងយេអត់ទោះឲ្យជីអត់ទៅយកកិនចោលលេខវ៉ាវវ៉ាវពិតជាមិនធម្មតាមែនវ៉ូអំបោកគេបើកទៅលើផ្ទះតកកជ្រែដូចឡានជាងម៉ែអេបងរឿងហេតុដ៏អស្ចារ្យបានកើតឡើងគឺមេឃចេញជាពណ៌បែបនេះផ្កាឈូកស្រស់ស្អាតខ្លាំងណាស់ពិតជាមិនដែលឃើញនោះទេកុំគិតថាសត្វអណ្ដើកដើរយឺតអីសោះឥឡូវយើងមកមើលអណ្ដើកទាំងអស់នេះគេបានដាក់កង់ជាប់ឲ្យអាខាងក្រោមវារត់តែពេញដឹកបដ ாய் បើសិនជាទឹកដែលកំពុងតែហូរខ្លាំងបែបនេះតើប្រិមិត្តទាំងអស់គ្នាហ៊ានដើរឆ្លងកាត់ឬមួយក៏បើកឡានឆ្លងកាត់ដែរឬទេអត់ហ៊ានទេអត់ប៊ីទេនេះគឺជាខ្លាឃ្មុំទឹកកកកំពុងតែរត់ហើយឃើញអ្នកកំពុងតែជិះស្អីនេះវាហក់មកដេញខំបរយមើលនេះណែគឺពុតជាស្រៀវខ្លាំងពិតមែនវាគឺជាកប៉ាល់ធំបើកនៅលើមហាសមុទ្រជួបជាមួយនឹងខ្យល់ខ្លាំងពិតជាមិនធម្មតាមែនហេតុតែចង់សុបាយខ្លាំងពេកមើលចោះសុកចិត្តលូនតាមក្រុមទាំងថ្មនេះចូលទៅដល់កណ្ដាលឃើញកន្លែងដ៏ស្រស់ស្អាតមែនតែអត់មានអត់ប្រថុយជាមួយទេអូខេឥឡូវយើងមកមើលភ្នំភ្លើងផ្ទុះនៅលើវាខ្សាច់នេះវិញម្ដងពិតជាលយអស់ទាស់តែម្ដងហៀមាក់ម៉ាចេញមកពិតជាអស្ចារ្យនឹងលយខ្លាំងពិតមែនហ៊ានមុជទឹកចុះទៅជ្រៅហើយហែឡើងមកខាងលើតែម្ដងហើយថតវីដេអូបង្ហោះចូលក្នុងបណ្ដាញសង្គមទៀតពិតជាអេមអស់ទាស់រੂនេះទៅដល់ក្រោមអាគីនេះគឺពិតជាលយខ្លាំងពិតមែនមើលចុះវាកំពុងតែវិលជុំវិញហើយពីរបីអាគីនឹងគឺកំពុងតែវិលមានមនុស្សឡើងចុះនៅលើអាគីនឹងមកអេមសបាយមួយយ៉ាងដែរឡានមួយគ្រឿងនោះកំពុងតែបើកលឿនអស់ទាស់តែម្ដងស្រាប់តែសัตว์ឆ្កែរត់កាត់សំណាងហើយមិនចំនេះគឺជាខ្ទឹមបារាំងនោះទេប៉ុន្តែហេតុអ្វីបានជានៅពេលដែលដាក់ចូលទៅក្នុងទឹកវាមានខ្យល់ជាប់ជាមួយនឹងសម្បករបស់វាទៅវិញពិតជាមិនដឹងមែនចាំមើលចាំសាកមើលមើលអូហូនេះគឺជាផ្លូវឆ្លងកាត់ភ្នំផ្លូវនេះគឺវែងខ្លាំងណាស់វែងដោយសារតែវាធ្វើកាញ់កាញ់បែបនេះត្រូវតែធ្វើបែបនេះព្រោះតែឡើងភ្នំនេះគឺជាទឹកដែលកំពុងហូរវាពិតជាលយពិតមែនចេញរៀងដូចគ្នាទាំងអស់តែម្ដងហើយស្មើគ្នាស្មូតល្អខ្លាំងណាស់បើសិនជាមិនថតចង់វានោះទេប្រកាសជាមិនដឹងឡើយមើលនេះណែផ្លូវនៅប្រទេសគេគឺល្អលខ្លាំងណាស់ល្អលជាងនៅស្រុកខ្មែរទៀតដោយសារតែព្រិលធ្លាក់ខ្លាំងពេកនេះគឺជាការរួមដ៏ស្រស់ស្អាតចាប់ពវលកញ្ញារបស់យើងហើយប្រឡែងចោលវល់បែបនេះឥឡូវអប៉ិនេះចាប់ជើងទៀតហើយពវលអូដាច់ជើងបាត់លើហើយ
ពូម្នាក់នេះស៊ីអារម្មណ៍ខ្លាំងអស់ទាស់តែម្ដងម៉ែអេមអាឡាតហើយដេកត្មងនេះគឺជាត្រីបបាយដ៏ធំត្រីតូចតូចជាច្រើនកំពុងតែហែតាមពួកវានៅពេលដែលវាហាមាត់ត្រីតូចតូចនេះនឹងចូលទៅស៊ីកាកសំណល់នៅក្នុងមាត់ត្រីធំធំទាំងអស់នេះតែម្ដងវាពិតជាលោយពិតមែនមិនបាច់ចាប់ដោះទៅវិញទេសត្វកណ្ដូបនេះគឺពិតជាលោយខ្លាំងពិតមែនវានៅជាមួយនឹងពូជអំបោកណ្ដូបបុកស្រូវដែរប៉ុន្តែរូបរាងរបស់វាគឺពិតជាអស់ទាស់ដូចជាស្លឹកឈើអញ្ចឹងអេដមីនកាលនៅតូចក៏ធ្លាប់លេងវាដែរហេប្រិមិត្តទាំងអស់គ្នាមកមើលផ្ទះបាញ់នេះស្អាតខ្លាំងអស់ទាស់មិនមែនកញ្ចក់ 3D នោះទេប៉ុន្តែវាគឺជាការពិតតែម្ដងនេះគឺជាហាងលក់ស្បែកជើងហាងគេឆ្នៃម៉ូដចេញបែបជើងដាក់កដាខ្នល់ពូនេះកំពុងតែបើកឡានកុងទ័រ6ប៉ុន្តែឆ្កែនេះប្រហែលជាវាកុងទ័រ6ដែរហើយមកទៅបានជាលឿនស្មើនឹងឡានដែរពូនេះកាត់ដើមឈើមកកំណាត់រុញតម្លាក់ចុះទៅក្រោមចូលជាមួយនឹងប្រឡោះភ្លុចយេហេផ្លូវនេះគឺពុតជាលោយអស់ទាស់តែម្ដងជីកចុះទៅក្រោមហើយនៅអមសងខាងដោយផ្ទាំងថ្មមើលទៅវាលោយអស់ទាស់នេះគឺជាឡានទំនើបប៉ុន្តែបានកែច្នៃកង់ដាក់សិតតបឡាបើកនៅលើព្រិលម៉ាអែមនេះគឺជាការរកឃើញថ្មីមួយទៀតហើយដែលគ្រាន់តែចុចបង្វិលទៅវានឹងបង្ហាញរូបភាពដោយសារតែវាវិលខ្លាំងពេកយើងមើលមិនឃើញកាំដែលវិលនោះទេប៉ុន្តែនៅពេលដែលវាបង្ហាញរូបភាពទើបយើងអាចឃើញបានសិតតស្រីស្អាតបើសិនជាថតពីចម្ងាយមកប្រកបជាយើងគិតថាពួកថាហោះមកលើផែនដីជាជាមខាននោះទេឡាន4-5គ្រឿងនេះមិនដឹងថៃនោះទេបែរជាមកជាប់ជាមួយនឹងផ្ទាំងតកនេះដកមិនចេញឡើយមិនដឹងម្ចាស់នៅណានោះទេប្រហែលជាគេបោះចោលលែងយកហើយមកទៅបានជាឡាននេះជាប់នៅនឹងវិញនេះគឺជាសត្វគោដ៏ធំដែលគេបានផលិតឡើងចេញពីដែកជាច្រើនហើយមានចលនាថែមទៀតផងវ៉ាវពិតជាខ្លាំងរបស់គេមែនប៉ាកែកែច្នៃខ្លាំងអស់ទាស់នេះគឺជាការជិះកង់ហើយជាប់ជាមួយនឹងខ្សែឆ្លងពីម្ខាងទៅម្ខាងនៅលើកំពូលខ្ពស់ប្រញាប់សប្បាយខ្លាចជាទុកចាយអើយមើលទៅអត់ចង់លេងជាមួយទេនេះគឺជារុក្ខជាតិនៅក្រោមបាតសមុទ្រគឺពុតជាចម្លែកពុតមែនមានចលនាដូចជាបីសាចអញ្ចឹងពូម្នាក់នេះគាត់ស្ទូចជាប់មកលើកឡើងមកលើទូកគាត់ភ័យច្រវកន្លែងនេះគឺកន្លែងសម្រាប់ចតអូថមភេកជ្ជៈតែប៉ុណ្ណោះប៉ុន្តែចុះហើយអ្វីបានជាយន្តហោះនេះប្រហើនម៉េះហ៊ានមកចុះចតទីកន្លែងនេះទៅវិញអូពុតជាសុំសរសើរអ្នកបើកដោយស្មោះតែម្ដងក្លាហានមែនការធ្វើជាទាហានមិនមែនជារឿងងាយស្រួលនោះទេគឺត្រូវឆ្លងកាត់ឧបសគ្គសពគ្រប់បែបយ៉ាងទើបអាចក្លាយជាទាហានដ៏ឆ្នើមវាគឺជាការវឹកហាត់រាងកាយដ៏រឹងមាំហើយចំណែកឯពូម្នាក់នេះវិញទូករបស់គាត់ចងប្រអប់គ្នាឡើង4-5-6គាត់ចែវមកអែមរបស់គាត់មិនដឹងថាបាននេះគេលេងស្អីនោះទេមើលចុះពិតជាអញ្ញែអញ្ញាយពេតមែនអីពួកគេក៏ទៅរកគ្នាលេងអីចឹងអីគប់សាហាវទៀតអូខ្លាំងជាងប្រុសទៀតត្រូវមួយណែនហេប្រិមិត្តទាំងអស់គ្នាមកកោយកូនរន្ទះបាញ់ទៀតហើយមើលណែស្អាតខ្លាំងអស់ទាស់តែប្រយ័ត្នខ្លួនផងគប់កោយកូនកាន់ទូរស័ព្ទពេក
សត្វប្រពែទាំងអស់នេះគឺពិតជាច្រឡំខ្លាំងណាស់មើលចុះវាហក់ឡើងទៅលើឡានរត់ទៅរត់មកពេញនឹងទាំងអស់ហើយនេះគឺជាការផ្ដួលបំពង់មកហើយផ្សែងវាពិតជាវែងហើយខ្ពស់ដួលមកហើយផ្សែងពេញនឹងបដ ாய் នេះគឺជាក្បាលបាញ់ទឹកប្រឡូតអាគីភ័យថ្មីគឺវាមានទំហំធំហើយបាញ់បានទឹកច្រើនខ្លាំងណាស់ប៉ុន្តែក៏ត្រូវការទឹកច្រើនផងដែរនេះគឺជាសត្វមូសដ៏ធំកំពុងតែដើរអ្នកថតនេះមិនហ៊ានឲ្យវាឃើញនោះទេដោយសារតែវាធំពេកនេះគឺជាបង្អែមថ្មីគ្រាន់តែកោទៅផ្ទុះផែវឬសូតាផាំងផាំងតែម្ដងមិនដឹងថាដាក់ឈ្មោះបែបណានោះទេអេដមីនសូមដាក់ឈ្មោះថាបង្អែមមីស៊ីលពិតជាចម្លែកមិនគួរឲ្យជឿមេឃខ្មៅងងឹតហើយធ្លាក់ទឹកមកមកដុំបែបនេះឡានមួយគ្រឿងនេះមិនដឹងថៃនោះទេបែរជាជាប់ជាមួយនឹងគល់ឈើម្ចាស់អ្នកបើកនេះប្រហែលជាមិនដឹងទេមកទៅចេះតែបើកទៅមុខកើតដែរនេះគឺជារបបថ្មីដែលគេផលិតឡើងឲ្យវាចេះធ្វើកាយវិការទៅតាមអ្វីដែលគេបញ្ជាមានចំនួនច្រើនខ្លាំងណាស់របបនេះអាចធ្វើកិច្ចការងារនៅក្នុងផ្ទះបានមានប្រិមត្តអ្នកខ្លះដែលធ្លាប់ជួបប្រទះជាមួយនឹងដីបែបនេះនៅពេលដែលឡានធំធំបោកកាត់ចុះឡើងច្រើនដងពេកវាអាចនឹងចេញរាងបែបនេះជន់ទៅគឺវាទន់លោតលោតពិតជាមិនគួរឲ្យជឿនោះទេថាលបងសេះគាត់ចេះដេញឆាណូបានល្អបែបនេះមើលចុះប្រើមាត់របស់វាដេញបាច់ចាំប្រើដៃដូចមនុស្សអីប្រើតែមាត់នឹងព្រោះយប់អស់មើលខ្លែងរបស់គេនេះណែគឺពិតជាលយពិតមែនប្រឡែងទៅម្ដងមកកម្មម្ដងមកកម្មហើយមានចំនួនច្រើនហើយវាខ្លាំងអស់តោះព្រមទាំងអស់គ្នាដែលរស់នៅក្បែរនឹងតំបន់សមុទ្រអេដមីនសូមសួរមួយតើនេះគឺជាសត្វអ្វីស្គាល់ដែរឬទេបើដឹងសូមជួយខមមិនប្រាប់អេដមីនផង